សម្រាប់ថ្ងៃនេះគឺខ្ញុំចេញមកចែកម្លែកតាក់ទងជាមួយនឹងថាតើនៅពេលដែលយើងផុសវីដេអូយើងហើយនេះហេតុអីបានជាអត់សូវមានអ្នកមើលសូម្បីតែ channel របស់ខ្ញុំផ្ទាល់ណាក៏អត់សូវមានអ្នកមើលដែរអញ្ចឹងទៅថាតើមូលហេតុអីបានជាអត់មានអ្នកមើលបែបហ្នឹងឬក៏ channel របស់យើង spam ដែលការពីវីដេអូមុនយើងបានរៀនតាក់ទងជាមួយនឹង channel របស់យើងនឹង spam ថាមូលហេតុអីបានជា channel របស់យើង spam ហើយឈានទៅដល់ការ spam ហ្នឹងយើងមានកត្តាជាច្រើនដែលខ្ញុំបានបង្រៀនការពីវីដេអូមុនអ្នកនរអាចចូលទៅកាន់វីដេអូនៅខាងក្រោមទៅអ្នកនរអាចនឹងឃើញហើយកត្តាទាំងអស់ហ្នឹងហើយបានជាយើងផុសវីដេអូទៅអត់សូវមានអ្នកមើលកត្តាជាច្រើនទៀតដែលយើងដឹងហើយតើវីដេអូរបស់យើងហ្នឹងវាមានគុណប្រយោជន៍អ្វីខ្លះសម្រាប់អ្នកមើលសម្រាប់ viewer បាទតើវីដេអូរបស់យើងហ្នឹងមានការចាប់អារម្មណ៍ហើយឬនៅពេលដែលយើងផុសចេញទៅនេះអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំនឹងចែក tip ខ្លះក៏ដូចជាកន្លឹះខ្លះហើយសម្រាប់ខ្ញុំផ្ទាល់ក៏ខ្ញុំកំពុងតែសិក្សាដូចគ្នាដែរហើយដោយសារតែខ្ញុំបានសិក្សាទៅវាមានការគេហៅថាអ្នកមើលកើនជាងមុនអញ្ចឹងទៅបានខ្ញុំចេញវីដេអូនេះមកសម្រាប់ចែកជូនបងប្អូនទាំងដែរថ្មីបាទឲ្យគាត់បានដឹងដែរព្រោះអីការសិក្សារៀនសូត្រមិនមែនចាំតើចេះទាំងអស់ទេបានយើងអាចចែកម្លែកបានយើងចេះប៉ុណ្ណាយើងឃើញកន្លឹះ1 2យើងចែកជូនអត់គ្នា1 2ដូចគ្នាដែរបាទចំណុចទី1បាទវីដេអូរបស់យើងហ្នឹងគេហៅថាអត់តាក់ទាញបាទអត់តាក់ទាញលើអីគេពេលដែលយើងផុសវីដេអូចូលនៅក្នុង YouTube ណាមិនដឹងថាចំណងជើងនិយាយពីអីអត់ដឹងថា description និយាយពីអីបាទអាហ្នឹងជាចំណុចគោលធំដែលយើងត្រូវតែសិក្សារៀនសូត្របន្ថែមនៅពេលដែលយើងផុសហើយសម្រាប់ការអាប់ឡូតនៅក្នុង YouTube ឬក៏ដូចជាផុសហ្នឹងអ្នកទាំងគ្នាមិនចាំតតែមានកុំព្យូទ័រមិនចាំតមានអីទេអ្នកទាំងគ្នាអាចប្រើប្រាស់ទូរស័ព្ទបានដូចគ្នាដែរសម្រាប់ខ្ញុំផ្ទាល់ណាខ្ញុំប្រើប្រាស់នៅតែទូរស័ព្ទដៃទេបាទហើយសម្រាប់ការផុសប្រហែលជាវីដេអូក្រោយខ្ញុំនឹងចែកម្លែកអំពីការផុសវីដេអូនៅលើ YouTube បាទសម្រាប់នៅលើទូរស័ព្ទដៃផ្ទាល់ណាហើយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំធ្វើអញ្ចឹងដូចគ្នាដែរហើយឃើញថាវាមានលទ្ធផលបាទមិនមែនមានលទ្ធផលខ្ពស់ឲ្យថាខ្ញុំឆ្លងកាត់ទៅខ្ញុំដឹងថាផុសមិននៅម៉ោងណាអញ្ចឹងទៅបាទតកតងជាមួយនឹង thumbnail បាទ thumbnail គេហៅថាក្របនៃវីដេអូរបស់យើងហ្នឹងអត់សូវចាប់អារម្មណ៍អត់ design អត់អីទេដាក់ទៅផុសវីដេអូមិនគឺទាំងដុលអញ្ចឹងហើយកត្តាធ្វើឲ្យវីដេអូរបស់យើងហ្នឹងគ្មានការចាប់អារម្មណ៍បាទវីដេអូរបស់យើងនិយាយពីអីហ្នឹងគឺអត់ដឹងទេនិយាយមកគឺមកវាអត់សូវចាប់អារម្មណ៍បាទនេះហើយសិតសឹងតែជាកត្តាមួយជាផ្នែកធំហើយសម្រាប់keyword ក៏ដូចជាគេហៅ hashtag agency ហ្នឹងអាហ្នឹងជាចំណុចចាំបាច់ដែរក៏ប៉ុន្តែអាហ្នឹងយើងនឹងរៀននៅសិក្សាក្រោយអញ្ចឹងណាក៏ប៉ុន្តែតកតងជាមួយនឹងចំណងជើងតកតងជាមួយនឹង description តកតងជាមួយនឹង thumbnail បាទធំនឹងម៉ាន3ហ្នឹងគឺសំខាន់ជាងគេtag ហើយនឹង keyword ហ្នឹងអាហ្នឹងចាំយើងដាក់តាមក្រោយក៏បានដែរសម្រាប់ខ្ញុំឬក៏បងប្អូនអរគ្នាពេលខ្លះយើងផុសមិនចាំដាក់tag ក៏បានដែរពេលខ្លះចំណុចមួយទៀតតកតងជាមួយនឹងវីដេអូរបស់យើងខ្លីពេកឬក៏វែងពេកហ្នឹងក៏ជាចំណុចមួយដែលគិតថាវាសំខាន់ដែរខ្លីពេកមិនវែងពេកមិនមេថាវីដេអូរបស់យើងធ្វើខ្លីពេកមិនទាន់ដឹងអីផងគឺចប់បាត់ឃើញទេបើខ្លីយើងអាចដាក់សតទៅក៏ប៉ុន្តែបើសិនជាវីដេអូ long យើងយកចំណុចបើខ្លីឲ្យខ្លឹមបាទយើងសរុបឲ្យរួមឲ្យខ្លីប៉ុន្តែវីដេអូយើងពេលដែលយើងមើលពីដើមរហូតដល់ចប់ហ្នឹងគឺវីដេអូរបស់យើងមានថាយើងបានអត្ថន័យក៏គាត់បានយល់ហើយកុំឲ្យតែពេលយើងធ្វើបានពាក់កណ្ដាលស្រាប់តែអត់យល់ចប់បាត់ហ្នឹងក៏វីដេអូគេថាទៅពេលគាត់មើលហើយនៅវីដេអូក្រោយទៀតគាត់នឹងថាអូវីដេអូមុនមើលមិនតាន់ដឹងអីណាផងនឹងក្បាលកតុយគឺចប់បាត់
video về peak video về peak tệ tôn cho mùi năng video bảo dương phơ về nha về bàn tay admin anh này bàn lại nắng kẻ ta xăm á nè nó phải đại diện phơ video về Unity và Unity còn bàn tay video nắng là offline page tập bên chẳng page đại dương offline page phơ ơi nè mới con mình làm ta xăm mình ta thuần chân tới ní cứ chia cả ta tầng on đi hái hay miên cả ta chỉ trang tiếp đại phơ ao video bao giờ nắng ở sơ miên nè mờ hay nick này nhom chạy mình lấy bị bọt vào sau bọc nhom nơi lời chuyện này bọc nhom tối hay xem bóng ô như này thay mấy complete chui nơi subscribe hay những chuyện like đại nhà cũng đáng là bây giờ tụi bạn video thay bật ham tiếp là về đại nhom chạy lấy po miến cái đôi chỉ mày riêng xem bóng ôn dương đài chắc complete chui share cái đôi chia like video nhom phóng hay dương là chụp nêu video cày